โอเคសួស្ដីអ្នកបាទថ្ងៃនេះយើងបន្តមេរៀនយើងបន្តទៀតតទៅជាមួយនឹង Advanced Microsoft Word បាទថ្ងៃនេះយើងនឹងសិក្សាអំពីការ trig chain បាទអញ្ចឹងចំណុចសំខាន់នៃមេរៀននេះគឺការយើងចង់ថាពេលយើងផ្លាស់ប្ដូរឬក៏យើងកែឯកសាររបស់យើងហ្នឹងយើងមាន note សម្រាប់យើង trig chain ដើម្បីយើងដឹងថាយើងកំបាន chain នៅយើងបានកែប្រែនៅចំណុចណាមួយបាទងាយស្រួលក្នុងការចំណុចនេះគឺវាងាយស្រួលក្នុងការផ្ដល់ឯកសារហ្នឹងទៅឲ្យអ្នកដទៃកែបន្តទៀតបាទឥឡូវឧទាហរណ៍ថាឥឡូវយើងឧទាហរណ៍តែម្ដងយើងផ្លាស់ឯកសារលើហ្នឹងមកបាទបន្តមកឯកសារហ្នឹងឧទាហរណ៍ថាឯកសារហ្នឹងយើងមាន500សន្លឹក500ទំព័រឬក៏1000ទំព័រចឹងចោះបាទអញ្ចឹងការងារហ្នឹងយើងមិនអាចធ្វើមួយថ្ងៃហើយទេអញ្ចឹងយើងកែឯកសារហ្នឹងមួយថ្ងៃហ្នឹងអាចកែបាន4 5ទំព័រចឹងទៅអញ្ចឹងថ្ងៃបន្ទាប់យើងអាចឲ្យអ្នកផ្សេងកែបន្តអញ្ចឹងយើងត្រូវ trig chain ថាយើងនឹងបានកែនៅចំណុចនេះចំណុចនេះចំណុចនេះបាទដោយ user របស់យើងអ្នកកែប្រែនឹងបាទឥឡូវឧទាហរណ៍ថាចំពោះអង្គរវត្តយើងត្រូវសរសេរជាលក្ខណៈ bold ណាឥឡូវយើងដបងយើងចូលទៅកាន់ menu review បន្ទាប់មកយើងចុចពាក្យថា trig chain ណាបាទយើង trig chain ឥឡូវយើងវាកំពុងតែដំណើរការឥឡូវយើងថាយើងកែប្រែនេះអង្គរវត្តយើងត្រូវទៅសេជាអសធំបាទ bold បាទឃើញទេពេលហ្នឹងវាប្រាប់ថាអ្នកឈ្មោះតែ user កំពុងតែ log in នៅក្នុង Microsoft Word ហ្នឹងគាត់បានផ្លាស់ប្ដូរ font bold ណាហើយដូចកន្លែងណាយើងអាចថាដាក់ in the world បាទដាក់អសអេសហ្នឹងទៅវាកំពុងតែផ្លាស់ប្ដូរហើយអូខេអញ្ចឹងកន្លែងនេះយើងដាក់ជាលក្ខណៈ italicដេកជាងមកឃើញគាត់ថា if you scan the go format font italic បាទអញ្ចឹងយើងកែឯកសារនឹងតាមលំដាប់មកអញ្ចឹងយើងត្រេកឆេងអស់បាទយើងត្រេកឆេងថាចំណុចនេះយើងបានផ្លាស់ប្ដូរឡើយនេះឡើយនេះឡើយនេះអញ្ចឹងអ្នកធ្វើបន្តទៀតគេដឹងថាយើងផ្លាស់ប្ដូរអីខ្លះយើងមើលយើងធ្វើអីខ្លះហើយបាទហើយមួយទៀតយើងអាចកន្លែងនេះយើងចង់ review នេះយើងអាចដាក់ you comment បានឧទាហរណ៍ code wordយើងអាចញូខមមិនយើងខមមិនបន្ថែមបាទយើងអាចខមមិនបន្ថែមខ្លីនេះយើងថា is in គាត់ថា add cam body ចឹងមកបាទហើយតទៅជាមួយនឹង user mic នឹង user នេះដែលថាអ្នកណាជាអ្នក trade chain អ្នកណាជាអ្នកខមមិនគឺយើងអាចចូលទៅកាន់ file account របស់យើងនេះបាទ account យើងដែលជាអ្នក login ណាបាទនេះមេញហៀងនេះ account នេះចុះបើយើងចង់ដូរបានអត់យើងចូលទៅកាន់ display general នេះ username មេញហៀងខ្លាញ់នេះអាចកែខ្លាញ់នេះបានបាទតែនឹងជាពីចឹងជា default ធម្មតាពេលយើងទិញ license Microsoft Word មកយើងត្រូវ sign in ឲ្យឈ្មោះរបស់យើងហើយខ្លាញ់ហ្នឹងតែយើងមិនដូរអញ្ចឹងងាយស្រួលពេលដែលគេយកឯកសារយើងហ្នឹងទៅដាក់នៅម៉ាស៊ីនផ្សេងអញ្ចឹង user ផ្សេងវាក៏មកថា user ផ្សេងក៏បានកែនៅចំណុចនេះចំណុចនេះបាទអញ្ចឹងតាមចំណុចនេះគឺមានអត្ថប្រយោជន៍មែនទែននៅពេលដែលយើងធ្វើការកែប្រែឯកសារច្រើនហើយយើងត្រូវ trig chain ថាយើងបានកែប្រែចំណុចណាខ្លះបានបន្ថែមចំណុចណាខ្លះបាទហើយមួយចំណុចផ្សេងទៀតគឺយើងអាច comment ថាពាក្យមួយនេះមកពីពាក្យណាពីពាក្យណាបាទអញ្ចឹងភាគច្រើនការធ្វើ trig chain ឬក៏ការ comment នេះភាគច្រើនគឺនៅកន្លែងបកប្រែឯកសារធំគាត់បាន trig អញ្ចឹងព្រោះឯកសារមានច្រើនហើយអ្នកធ្វើហ្នឹងម្នាក់មិនអាចធ្វើមួយថ្ងៃហើយទេអញ្ចឹងថ្ងៃបន្ទាប់អាចមានអ្នកផ្សេងធ្វើអញ្ចឹងគាត់ត្រូវ comment គាត់ត្រូវ trig chain ដើម្បីចំណាំបាទពេលខ្លះយើងធ្វើថ្ងៃណាហើយថ្ងៃបន្ទាប់យើងភ្លេចអញ្ចឹងយើងអាច trig chain របស់យើងនេះគឺថាយើងកែឡើងនេះកន្លែងនេះអញ្ចឹងទៅបាទហើយតកតងជាមួយនឹងការ tracking ហ្នឹងគឺវាមាន option ច្រើនឥឡូវឧទាហរណ៍ថាពេលយើងបើកឯកសារមកគឺយ៉ាងណាអញ្ចឹងអញ្ចឹងយើងចង់បិទវិញបាទអញ្ចឹងយើងដាក់ថា no markup បាទអញ្ចឹងធម្មតាអញ្ចឹងណាតែការបិទនៅក្នុងហ្នឹងគឺយើងបាន markup វាហើយហើយតែគ្រាន់តែយើងមិនចង់បង្ហាញ no markup ហ្នឹងណាតែបើយើងចង់បង្ហាញទៅអស់វិញ all markup ហ្នឹងវាមកដូចដើមវិញបាទហើយមួយទៀតការសរ markup ហ្នឹងយើងអាចសរតាមរយៈ commentតាមរយៈ formatting តាមរយៈ insert ឬ deletion នេះហ្នឹងបាទឥឡូវយើងមើល panel របស់វានេះជើងមើល
cái này dương thấy cái là mình mình panel bảo viên chẳng vì cái dương chơi scroll at the bottom dương dương một panel bảo dương máu thà chung user này có bàn cái italy cái này và user này cái này chẳng bây giờ chơi lư panel bảo dương tới vì tờ hồ cái này ai sai dương này ai sai này ok chẳng block tracking nó cứ miên tập bằng ai mà hay pho bây giờ bảo viết được dùng lực mà lực lực môn chẳng cứ vì nghi xua không cả audit ai cả xa chứ bà không cả chỉ làm thái dương bàn cây cái này là chẳng bà ok chẳng lại nhập bật với phần nào dưỡng hay nhập bật bây giờ trade chop nhập bật trade bao nhiêu máu bà chẳng như cây và thọ thiết lý nhé lý ở như này cây hay lục ấy có mình phải hà này có mình phải hà này bà bao nhiêu trade tiếp dương cái máu xin hòm nhất đấy lấy bao nhiêu mù như mình đã này và chân lại đi dương nè dương man remove ai cái xa pi cái lại block ní vô mà đã block ní mình okay. Ok chân cái lại này còn là dương chân làm sao dương man move ai mình đi mà đó cái lại này mình mà chân bây dương thôi cái plus đô tiệm plus đô sentence thì mục từ khối đang dương đăng như là thay dương đô pina từ này như vậy và nó cứ chỉ ca trade chain từ lư ai cái xa bao nhiêu nè và không ca cái mặt trong nát không ca cái ca ok chẳng ở trong phố ca mê riêng trade chain nó cứ miền tập đoàn anh trong trong một hán cứ thì mỗi dân trade ca phạp đô ở ca cái prát ăn là phát triển cho nội tiết cứ ca cầm mình và chứ ai cầm mình thà biện đi miền này dạng mấy bộ phim nè ok chẳng mê riêng mình tập đoàn anh bạn con chán chụp lên đâu video bộ tập tiền.